អ្នកទាំងគ្នាមកធ្វើ slime ជាមួយខ្ញុំអត់មានដាក់ borax ហើយអត់មានដាក់កាវទៀតតែគឺយើងប្រើតែ clay ហើយជាមួយនឹង shaving foam ហ្នឹងនិយាយទៅបានទាំងអស់នេះគឺសិតតែខ្ញុំមានលក់អ្នកនរគ្នាពេលតែងទៅនេះចង់ធ្វើដូចខ្ញុំអញ្ចឹងគឺ hack វាអញ្ចឹងមកអូយនេះ clay របស់ខ្ញុំឃើញអត់បើមានច្រើនដាក់ច្រើនអានេះគឺថាខ្ញុំអស់ខ្ញុំដាក់2000នេះចូលគ្នាហ្មងអូអ្នកនរគ្នាអូតែឲ្យយើងប៉ុណ្ណឹងក៏បានដែរអរគ្នាកូរវាម៉ត់បែបហ្នឹងមកយើងច្បល់ច្បល់វាឲ្យបែកទាំងអស់ហើយយើងដាក់ shaving foam ចូលនេះមិនអស់ហើយអ្នកនរគ្នាយកអត់ចាញ់មិញហ៎ស្ទើរកម្លាំងអូអ្នកនេះនេះគឺវាចង់កាត់ទៅជា slime ហ្មងអានេះដាក់តែ shaving foam ណាឃើញអត់គឺដាក់ shaving foam ចូលទៅគឺទៅវារៀងស្ទើរមែនអូ borax អីទាំងអស់អត់មានដាក់ទឹក borax ហើយក៏អត់មានដាក់កាវដែរណានេះអូយមកខ្ញុំដាក់ទឹករៀងជ្រុលនេះយកទៅឯងកុំដាក់ទឹកច្រើនដូចខ្ញុំចឹងពេកដាក់មកបាននេះអស់ពីប្រអប់នេះហាច់សបកអស់សៅខ្លះហើយអូយនេះចង់បានស្បែកស្អាតសក់កញ្ចក់ដុះលឿនអីហ្នឹងចាកុំភ្លេចជាមួយនឹង collagen Bella ជាប្រភេទ collagen អត់ស្ករហ្មងអាចញ៉ាំប្រចាំថ្ងៃបានជួយឲ្យរដូវមកទៀងទៀតអ្នកដែលគាត់រាំងរដូវអីហ្នឹងដាក់ collagen ទៅធានាថាមកលឿនខ្លាំងហ្មងអ្នកនរគ្នាដាក់ទឹកធម្មតាកុំដាក់ទឹកត្រជាក់ដាក់ទឹកត្រជាក់វាធ្វើឲ្យ collagen យើងកកវាងាយរលាយទេងាយងាយមកអត់មានកន្លុកបែបពពុះអីណាដោយសារខ្ញុំដាក់ចូលចិត្តដាក់ក្នុងដបចឹងអ្នកនរគ្នាពេលចេញទៅក្រៅគឺយកតែញ៉ាំតាមខ្លួនបានឆ្ងាញ់ណាជូរអែមជូរអែមរបៀប blueberry។